ិទ្យាសាស្ត្រនិងការអស្ចារ្យរបស់ព្រះយេស៊ូវមនុស្សមួយចំនួនគិតថាវិទ្យាសាស្ត្របានបដិសេធការអស្ចារ្យរបស់ព្រះយេស៊ូវក្នុងព្រះគម្ពីរសញ្ញាថ្មីហើយដូច្នេះវិទ្យាសាស្ត្រក៏បដិសេធព្រះគម្ពីរផងដែរទោះបីជាយ៉ាងណាក៏ដោយវិទ្យាសាស្ត្រមានដែនកំណត់ដែលមនុស្សភាគច្រើនមិនដឹងជាឧទាហរណ៍វិទ្យាសាស្ត្រគ្រាន់តែអាចស្គាល់ព្រឹត្តិការណ៍ដែលកើតឡើងម្ដងហើយម្ដងទៀតតែប៉ុណ្ណោះវិទ្យាសាស្ត្រមិនអាចសិក្សាព្រឹត្តិការណ៍ដែលគ្រាន់តែកើតឡើងម្ដងក្នុងប្រវត្តិសាស្ត្រនោះទេការអស្ចារ្យរបស់ព្រះគម្ពីរគ្រាន់តែកើតឡើងម្ដងប៉ុណ្ណោះហេតុដូច្នេះព្រឹត្តិការណ៍មិនអាចសិក្សាពីការអស្ចារ្យទាំងនោះទេលើសពីនោះវិទ្យាសាស្ត្រគ្រាន់តែអាចរុករកការបញ្ជូលតាមបែបធម្មជាតិដែលគេអាចមើលឃើញប៉ះពាល់វាស់វែងថ្លឹងថ្លែងឬត្រួតពិនិត្យដោយម៉ាស៊ីនបែបវិទ្យាសាស្ត្រមួយចំនួនទោះបីជាយ៉ាងណាក៏ដោយបបផែននៃការអស្ចារ្យជារឿងអធិធម្មជាតិហេតុដូច្នេះវិទ្យាសាស្ត្រមិនអាចសិក្សាការអស្ចារ្យទាំងនោះបានទេព្រោះវិទ្យាសាស្ត្រអាចគ្រាន់តែសិក្សាពិភពធម្មជាតិតែប៉ុណ្ណោះជាឧទាហរណ៍នៅពេលព្រះគម្ពីរបង្រៀនថាព្រះយេស៊ូវប្រសូតចេញពីស្ត្រីក្រមុំព្រហ្មចារីយ៍ម្នាក់វិទ្យាសាស្ត្រគ្រាន់តែអាចនិយាយថាកំណើតចេញពីស្ត្រីព្រហ្មចារីយ៍មិនកើតឡើងតាមបែបធម្មជាតិទេប៉ុន្តែព្រះគម្ពីរបង្រៀនថាប្រភពនៃការអស្ចារ្យគឺជាព្រះជាម្ចាស់ព្រះជាម្ចាស់មានលក្ខណៈអភិធម្មជាតិដែលវិទ្យាសាស្ត្រមិនអាចសិក្សាបានឡើយការមានព្រះជន្មរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទគឺជាព្រឹត្តិការណ៍អធិធម្មជាតិកើតឡើងម្ដងដែលវិទ្យាសាស្ត្រមិនអាចសិក្សាបានឡើយរឿងនេះមិនមែនមានន័យថាមិនមានភស្តុតាងសម្រាប់ព្រះជាម្ចាស់សេចក្តីពិតរបស់ព្រះគម្ពីរឬការអស្ចារ្យនោះទេរឿងនេះគ្រាន់តែមានន័យថាវិទ្យាសាស្ត្រមិនមានឧបករណ៍ដើម្បីបដិសេធអត្ថិភាពរបស់ព្រះជាម្ចាស់វិញ្ញាណរឿងអធិធម្មជាតិឬការអស្ចារ្យឡើយតែនេះជាភស្តុតាងមួយចំនួនសម្រាប់ការអស្ចារ្យរបស់ព្រះយេស៊ូវដែលលើសពីវិទ្យាសាស្ត្រជាដំបូងមានសាក្សីជាច្រើននៃការអស្ចារ្យនោះនៅមានជីវិតនៅពេលព្រះគម្ពីរសញ្ញាថ្មីកំពុងត្រូវបានសរសេរនិងចែកចាយជាសាធារណៈសាក្សីទាំងនោះអាចបដិសេធនៅកំណត់ត្រាមិនពិតណាមួយនៃការអស្ចារ្យទាំងនោះជាឧទាហរណ៍ក្នុងព្រះគម្ពីរ1កូរិនថូសចំពុក15ខ3ដល់8មានបន្ទូលថាបាត់មុនដំបូងខ្ញុំបានប្រាប់អ្នករាល់គ្នាតាមសេចក្តីដែលខ្ញុំបានទទួលដែរគឺថាព្រះគ្រីស្ទសគត់ដោយព្រួបាបរបស់យើងរាល់គ្នាតាមបទគម្ពីរយើងថាទ្រង់ត្រូវគេបញ្ចុះក្នុងភ្នោរួចដល់ថ្ងៃទី3នោះទ្រង់មានប្រជញ្ញៈរស់ឡើងវិញក៏តាមបទគម្ពីរហើយថាទ្រង់បានលេចមកឲ្យពួកបងប្អូនជាង500នាក់ឃើញតែម្ដងជាពួកដែលមានគ្នាច្រើនរស់នៅដរាបដល់សប្ដាហ៍ថ្ងៃនេះតែមានខ្លះបានដេកទៅហើយក្រោយទៀតទ្រង់លេចមកឲ្យយ៉ាកបឃើញក៏ឲ្យពួកសាវកទាំងអស់គ្នាឃើញដែរបានលេចមកឲ្យខ្ញុំឃើញជាខាងក្រោយគេបងអស់ដូចជាលេចមកដល់កូនកើតមុនកំណត់ដែរចូលកត់សម្គាល់ថាអត្ថបទនេះមានប្រសាសន៍ថាព្រះយេស៊ូវបានលេចឡើងនៅមុខមនុស្ស500នាក់ជាងក្នុងពេលមួយបន្ទាប់ពីការមានព្រះជន្មរស់ឡើងវិញរបស់ព្រះអង្គពួកគេទាំងនេះនៅមានជីវិតក្នុងសម័យនោះដោយព្រះគម្ពីរ1កូរិនថូសត្រូវបានសរសេរឡើងនេះជាភស្តុតាងដ៏មុតមមសម្រាប់ការមានព្រះជន្មរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទភស្តុតាងទី2សម្រាប់ការអស្ចារ្យរបស់ព្រះយេស៊ូវគឺថាពួកគេត្រូវបានរាយការណ៍ដោយតួអង្គដ៏រឹងមាំដូចជាលោកពេត្រុសលោកយ៉ាកុបលោកយ៉ូហាននិងអ្នកដទៃផ្សេងទៀតដែលអះអាងជាសាក្សីនៃការអស្ចារ្យទាំងនោះពួកគេមិនបានទទួលទ្រព្យសម្បត្តិឬរង្វាន់ដទៃទៀតសម្រាប់ការបង្រៀនរបស់ពួកគេថាព្រះយេស៊ូវបានសម្ដែងការអស្ចារ្យនិងបានរស់ពីសគតឡើងវិញផ្ទុយទៅវិញពួកគេត្រូវបានបៀតបៀនចាប់ដាក់ក្នុងគុកនិងមួយចំនួនត្រូវបានសម្លាប់ដោយសារទីបន្ទាល់របស់ពួកគេមនុស្សនឹងស្លាប់ឬរងទុក្ខលំបាកប្រសិនបើពួកគេជឿលើសេចក្តីកុហករបស់នរណាម្នាក់ទោះបីជាយ៉ាងណាក៏ដោយមនុស្សមិនសូវរងទុក្ខនិងស្លាប់សម្រាប់អ្វីមួយដែលពួកគេដឹងថាជាសេចក្តីកុហកព្រោះពួកគេប្រឌិតការកុហកដោយខ្លួនពួកគេហេតុដូច្នេះវាជារឿងសមហេតុផលដើម្បីសន្និដ្ឋានថាអ្នកនិពន្ធគម្ពីរសញ្ញាថ្មីកំពុងបានប្រាប់សេចក្តីពិតនៅពេលពួកគេបានសរសេរអំពីការអស្ចារ្យនិងការមានព្រះជន្មរស់ឡើងវិញរបស់ព្រះយេស៊ូវភស្តុតាងទី3សម្រាប់ការអស្ចារ្យរបស់ព្រះយេស៊ូវគឺច្រើនកើតឡើងនៅពីមុខមនុស្សដែលមិនបានជឿលើព្រះអង្គជាឧទាហរណ៍ក្នុងព្រះគម្ពីរម៉ាថាយចំពុក9ខ1ដល់8មានបន្ទូលថាព្រះយេស៊ូវទ្រង់ក៏យាងចុះទូកឆ្លងទៅឯក្រុងរបស់ទ្រង់វិញនោះមានគេនាំមនុស្សស្លាប់ដៃស្លាប់ជើងម្នាក់ដេកលើគ្រែមកឯទ្រង់ក
ើទ្រង់ទតឃើញសេចក្តីជំនឿរបស់អ្នកទាំងនោះក៏មានព្រះបន្ទូលទៅអ្នកស្លាប់ដៃជើងថាចូលសង្ឃឹមឡើងកូនអើយបាបឯងបានអត់ទោសឲ្យឯងហើយដូច្នេះមានអាចារ្យខ្លះនឹកក្នុងចិត្តថាមនុស្សនេះពោលពាក្យប្រមាថដល់ព្រះឯព្រះយេស៊ូវទ្រង់ឆ្វេងយល់គំនិតគេក៏មានព្រះបន្ទូលថាហេតុអ្វីអ្នករាល់គ្នាមានគំនិតអាក្រក់ក្នុងចិត្តដូច្នេះត្បិតដែលថាបាបឯងបានអត់ទោសឲ្យឯងហើយឬថាឲ្យឯងក្រោកឡើងហើយដើរទៅនោះតើពាក្យណាងាយថាជាជាងប៉ុន្តែនេះដើម្បីឲ្យអ្នករាល់គ្នាបានដឹងថាកូនមនុស្សមានអំណាចនិងអត់ទោសបាបនៅផែនដីបានដែរនោះទ្រង់មានព្រះបន្ទូលទៅអ្នកស្លាប់ដៃស្លាប់ជើងថាចូលក្រោកឡើងយកគ្រែឯងទៅផ្ទះទៅអ្នកនោះក៏ក្រោកឡើងដើរទៅឯផ្ទះកាលវងមនុស្សបានឃើញការនោះគេកើតមានសេចក្តីអស្ចារ្យក៏សរសើរដំកើងដល់ព្រះដែលទ្រង់បានប្រទានអំណាចយ៉ាងនេះមកមនុស្សលោកសត្រូវរបស់ព្រះយេស៊ូវដែលបានឃើញការអស្ចារ្យរបស់ព្រះអង្គមិនបានបដិសេធការអស្ចារ្យទាំងនោះពិតជាបានកើតឡើងឡើយផ្ទុយទៅវិញពួកគេគ្រាន់តែបានចោទសួរអំពីអំណាចដែលព្រះយេស៊ូវបានសម្ដែងការអស្ចារ្យនិងសិទ្ធិអំណាចរបស់ព្រះយេស៊ូវដើម្បីសម្ដែងការអស្ចារ្យទាំងនោះវាជារឿងដែលសមហេតុសមផលក្នុងការជឿថាការអស្ចារ្យរបស់ព្រះយេស៊ូវពិតជាបានកើតឡើងព្រះជាម្ចាស់ជាអ្នកបង្កើតច្បាប់ធម្មជាតិនិងវិទ្យាសាស្ត្រទាំងអស់ហេតុដូច្នេះព្រះជាម្ចាស់តែមួយគត់ដែលមានអំណាចត្រួតត្រានិងបញ្ឈប់បណ្ដោះអាសន្ននៅច្បាប់វិទ្យាសាស្ត្រនិងធម្មជាតិនៅពេលណាក៏ដោយដែលព្រះអង្គសម្រេចនិងសម្ដែងការអស្ចារ្យណាមួយមនុស្សមិនមែនជាអ្នកបង្កើតច្បាប់ធម្មជាតិនិងវិទ្យាសាស្ត្រទេហេតុដូច្នេះយើងមិនមានអំណាចឡើយក្នុងព្រះគម្ពីរម៉ាថាយចំព ুক 19ខ26មានបន្ទូលថាកាលនោះមនុស្សលោកធ្វើមិនកើតទេតែព្រះទ្រង់អាចនឹងធ្វើកើតទាំងអស់